ទស្សនវិជ្ជាជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះក្លឹបជូវិនទូសផ្នែកស្ត្រីបានតែងតាំងអតីតអ្នកចាត់ការទូទៅផ្នែកស្ត្រីរបស់អាសេណលលោកម៉ុនតេមូរ៉ូជាគ្រូបង្វឹកថ្មីរបស់ពួកគេនេះបញ្ជាក់តាមការបញ្ជាក់ពីក្លឹបដែលលេងនៅក្នុងលីកកំពូលអ៊ីតាលីហើយត្រូវបានចុះផ្សាយនាថ្ងៃទី9ខែមិថុនាឆ្នាំ2026ដោយសារព័ត៌មានCNA លោកម៉ុនតេមូរ៉ូបានបញ្ជាក់ពីការចាក់ចេញរបស់លោកពីក្លឹបអង់គ្លេសកំភ្លឹងថូមអាសេណលកាលពីខែមីនាបន្ទាប់ពីបានដឹកនាំក្លឹបឆ្ពោះទៅកាន់ការបញ្ចប់ដោយឈរនៅចំណាត់ថ្នាក់លេខ3នៅលីកវូមែនស៊ុភលីករដូវកាលពី2020-2021បុរសសញ្ជាតិអូស្ត្រាលីវ័យ56ឆ្នាំនេះបានចូលកាន់តួនាទីនៅក្លឹបអាសេណលដែលមានមូលដ្ឋាននៅភាគខាងជើងទីក្រុងឡុងបន្ទាប់ពីបានចាក់ចេញពីក្លឹបមែលប៊នស៊ីធីរបស់អូស្ត្រាលីកាលពីខែវិ
Nagal Pipon Upper Moon, GP1, Lug the Mong Rabo Puke, Knong Raja Pilgrim Pichnam, High Coban, the Norm Club Ni, Sporter Gachna Piring One, League Continental Cup, Knong Chinam Pipon Upper Mai Pongai, Lug Montemurro, Nung Joel Candom Nine, Gang Yen, the Juventus, Chrome Satray, Japit Kati Mui, Kakana Kamuk. Club Ball to Juventus, Panay Satray, Dial Ban Moncat Lang, the Knong Chinam Pipon Upper Pidu, Gachna Kapper Kut Yang, Mapi Bidong, Knong Lick Three A, the Kani. Hainer Taiji Club Macha Pir Wanadal, Dial Ban Chu Chen P Champion League, Dai Krum Olympic Lyonnais, Nekonong Vet Sam Sapikrum, Rodekani.